ថា the future food គឺអាហារសម្រាប់ទៅថ្ងៃអនាគតខ្ញុំក៏ចាប់ផ្ដើមធ្វើការស្រាវជ្រាវសើចទៅលើវាគឺតកតងសំណងចរិតគឺមានវិស័យសារធាតុធំនៃសារវាគឺជាវាសម្បូរទៅដោយសារធាតុចិញ្ចឹមផ្សេងៗសម្រាប់ទៅថ្ងៃអនាគតអញ្ចឹងហើយខ្ញុំក៏ចាប់ផ្ដើមចិញ្ចឹមចរិតសារចិញ្ចឹមដំបូងទៅខ្ញុំមានដើមទុន1000បាទហើយខ្ញុំធ្វើត្រង់ហើយចាប់ផ្ដើមចិញ្ចឹមទៅឃើញថាលើកទី1ឃើញវាចំណេញបាទបន្ទាប់មកខ្ញុំក៏ចាប់ផ្ដើមប្រេកបន្តរហូតពុយខ្មៅពុយក្រហមចិញ្ចឹមខ្ទិះអាចងតូចតូចបាទហើយនៅចិញ្ចឹមដងប៉ុន្តែជាក់ស្ដែងសម្រាប់សប្ដាហ៍ថ្ងៃខ្ញុំចិញ្ចឹមតែ2ទេគឺខ្មៅនិងក្រហមសម្រាប់ចិញ្ចឹមខ្ទិះវាយើងចាំបានដែរប៉ុន្តែទីផ្សារយើងវាអត់សូវទូលំទូលាយដោយសារវាអត់តូចតូចហើយដោយសារប្រជាជនខ្មែរយើងពីច្រើនគាត់ចូលញុំចូលចិត្តញ៉ាំណាស់ក្នុងធំបាទហើយមួយទៀតតើតូចចិញ្ចឹមដងធំល្អហើយតម្លៃក៏ថ្លៃដែរប៉ុន្តែការចិញ្ចឹមរបស់យើងចំណាយទៅយូរពេកចន្លោះពី6ទៅ12ខែអូមួយឆ្នាំបាទបានយើងបានចាប់លក់ម្ដងតែសម្រាប់ចង្កិតយើងនេះគឺយើងចិញ្ចឹមរយៈពេលតា35ថ្ងៃយើងចាប់លក់ហើយអញ្ចឹងបានន័យថាវាខុសគ្នាច្រើនពេលថានេះយើងមួយឆ្នាំយើងអាចប្រមូលផលបានប្រហែលជា10ដងបាទ10ដងក្នុងរយៈពេលមួយឆ្នាំពាក់ព័ន្ធទៅនឹងចង្កិតវិញព្រោះថាបងប្អូនខ្លះគាត់ថាចង្កិតធម្មជាតិឆ្ងាញ់ជាងចង្កិតចិញ្ចឹមអត់ទៅឆ្ងាញ់ទេអញ្ចឹងខុសគ្នាយ៉ាងម៉េចវិញរវាងចង្កិតធម្មជាតិហើយនឹងចង្កិតដែលយើងធ្វើការចិញ្ចឹមហើយចិញ្ចឹមហ្នឹងគាត់លើកថាចិញ្ចឹមអ្នកខ្លះគាត់ថាគិតថាគីមីបាទបាទអញ្ចឹងជួយបញ្ជាក់ឡើងនឹងអត់បើតាមសម្រាប់ខ្ញុំគឺចង្កិតចិញ្ចឹមយើងគឺឆ្ងាញ់ជាងដោយសារថាទី1ហើយដើម្បីចិញ្ចឹមបានគឺយើងទី1យើងត្រូវមានត្រង់ទី2យើងត្រូវមានជាផ្លាកដាស់ពងមាន់ដែលយើងយកមកធ្វើជាសបុករបស់វាណាបងប្អូនបាទនេះណានេះគឺជាផ្លាកដាស់ពងមាន់របស់យើងហើយការចិញ្ចឹមរបស់យើងនេះគឺជាក់ស្ដែងគឺយើងត្រូវតែមានវាដោយសារវាដូចជាជាចម្រោកមួយដែលសំខាន់សម្រាប់បាទជាផ្ទះរបស់វាបាទហើយតែធ្វើឲ្យវាយើងគឺយើងចិញ្ចឹមគឺទទួលបានផលខ្ពស់បាទហើយបន្ទាប់ពីយើងមានត្រង់ smart board យើងមានជាសបុកហើយបន្ទាប់មកអ្វីដែលសំខាន់ដែលយើងដាក់នេះគឺច្បាំងពីខាងលើនេះដាក់ដើម្បីអីបងច្បាំងហ្នឹងបងបាទគឺយើងដើម្បីបាញ់ទឹកបាទយើងបាញ់ទឹក spray ពីខាងលើមួយថ្ងៃ4ទៅ5ដងចឹងដើម្បីវាផឹកណាបន្ទាប់មកទៀតគឺយើងត្រូវមានជាថាសដាក់ចំណីបាទជាថាសដាក់ចំណីយើងដាក់ចំណីលើហ្នឹងមកយើងដាក់3 4 5ថាសមកប៉ុន្តែហើយនេះគឺជាទៅលើចំនួនចង្រិតទេបងណាយើងដាក់ថាសនេះកាន់តែច្រើនកាន់តែល្អបងពីព្រោះថាកាលណាយើងដាក់ចំណីច្រើនចង្រិតវាឡើងមកស៊ីច្រើនបើថាចង្រិតនេះវាឆាប់ធំដែរលឿនដែរសូមជម្រាបសួរប្រិមត្តទូរទស្សនិកជនដែលកំពុងទស្សនាការផ្សាយតាមរយៈកញ្ចក់ទូរទស្សន៍អាស៊ីគ្នានៅក្នុងកម្មវិធីកសិកម្មនិងអភិវឌ្ឍជនបទវិលត្រឡប់មកជួបលោកអ្នកតាមពេលវេលានិងម៉ោងដែលមកកាន់កម្មវិធីរបស់យើងដែលលោកអ្នកតែងតែជួបវត្តមានជាបាទពីទូប្រេនដែលជាអ្នកត្រៀមចំនៅក្នុងកម្មវិធីនេះផងដែរទូរទស្សនិកជនកម្មវិធីកសិកម្មនិងអភិវឌ្ឍជនបទតែងតែផ្ដល់ជូននូវចំណេះដឹងយ៉ាងទូលំទូលាយពាក់ព័ន្ធទៅនឹងវិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជាដោយសារនៅពេលបច្ចុប្បន្នវិស័យកសិកម្មគឺជាវិស័យមួយដែលទូយ៉ាងសំខាន់នៅក្នុងការជំរុញជីវភាពរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងនោះបងប្អូនរបស់យើងបានកាត់បន្ថយការធ្វើចំណាក់ស្រុកងាកមកធ្វើកសិកម្មតាមលក្ខណៈគ្រួសារអ្នកខ្លះរហូតដល់បើកលក្ខណៈអាជីវកម្មទ្រង់ទ្រាយធំបង្ហាត់បង្រៀនទៅកាន់បងប្អូនសាធារណជននិងធ្វើការចែករំលែកក្នុងកម្មវិធីផងដែរសម្រាប់បងប្អូនដែលកំពុងទស្សនាក្នុងកម្មវិធីរបស់យើងលោកអ្នកនឹងទទួលបាននូវចំណេះដឹងពាក់ព័ន្ធទៅនឹងការចិញ្ចឹមសត្វការជ្រើសរើសពូជការដាំដំបន្លែក៏ដូចជាបញ្ហាប្រឈមនៅដំណោះស្រាយផ្សេងៗដែលវាគ្មិនរបស់យើងបានធ្វើការចែករំលែកក្នុងកម្មវិធីទស្សនិកជនយើងបានឃើញនៅក្នុងសប្តាហ៍នេះគឺខ្ញុំបានរួមទាំងក្រុមការងារបានមកដល់ទីតាំងនៅក្នុងខេត្តតាកែវទីតាំងកន្លែងចិញ្ចឹមក៏ចម្រិតមួយកន្លែងដែលយើងមកផ្ដិតយករូបភាពដោយផ្ទាល់ក៏ដូចជាចំណេះដឹងយ៉ាងទូលំទូលាយពាក់ព័ន្ធទៅនឹងការចិញ្ចឹមចម្រិតចាំបងប្អូនដែលកំពុងទស្សនានៅក្នុងកម្មវិធីអ្នកដែលគាត់មានបំណងចង់ចិញ្ចឹមចម្រិតមិនថាតែលក្ខណៈគ្រួសារឬក៏ទុនពីធំនោះទេលោកអ្នកក៏ផ្លេចទស្សនាក្នុងកម្មវិធីរបស់យើងលោកអ្នកនឹងដឹងអំពីការរើសពូជបញ្ហាប្រឈមដំណោះស្រាយឬក៏បញ្ហាផ្សេងៗទៀតជុំវិញទៅនឹងការចិញ្ចឹមចម្រិតដែលនឹងធ្វើការចែករំលែកដោយបងប្រុសកុំឲ្យទន្ទឹងរង់ចាំយូរជួបបងប្រុសក្នុងសប្តាហ៍នេះដែលគាត់គឺជាអ្នកគ្រប់គ្រងទូទៅអ្នកគេថាម្ចាស់ទីកន្លែងផ្ទាល់តែម្ដងបាទអរគុណជម្រាបសួរបងបាទជម្រាបសួរសុខសប្បាយបងបាទបងសុខទុកធម្មតាបងសុខទុកធម្មតាណាបាទអរគុណច្រើនបងណែនាំខ្លួនទៅកាន់បងប្អូនរបស់យើងឲ្យបាទបាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទឈ្មោះញឹកភិរមគឺជាម្ចាស់កសិដ្ឋានចិញ្ចឹមចង្រិតនៅ
ភូមិត្រពាំងរស័យឃុំបារាយស្រុកដូនកែវខេត្តតាកែវអរគុណបងអញ្ចឹងការកសិដ្ឋានបងមានតែចង្រិតឬក៏មានអីគេផ្សេងដែរទៀតទេបងបាទបងកសិដ្ឋានបងប្អូននេះផ្ដោតសំខាន់ទៅលើចង្រិតតែម្ដងហើយការចិញ្ចឹមរបស់យើងនេះគឺខ្ញុំចិញ្ចឹមរយៈពេល12ឆ្នាំហើយអូយូរដែរបាទតាំងពីឆ្នាំ2011បាទបាទហ្នឹងឯងដំបងហេតុអីបានមានចំណាប់អារម្មណ៍ថាចង់ចិញ្ចឹមចង្រិតហើយពេលនោះវិស័យក៏ដូចជាការចិញ្ចឹមចង្រិតហ្នឹងទូលំទូលាយដែរអត់បានបងចាប់យកការចិញ្ចឹមចង្រិតការដាំឡើយខ្ញុំធ្វើការឲ្យគេប្រាក់ខែរបស់ខ្ញុំបាន80ដុល្លារទេប៉ុន្តែដោយសារតែខ្ញុំមើល YouTube ទៅឃើញដាក់នៅក្នុង website មួយហើយបន្ទាប់មកខ្ញុំក៏ចូលទៅមើល YouTube គេដាក់ថា The Future Food គឺអាហារសម្រាប់ទៅថ្ងៃអនាគតខ្ញុំក៏ចាប់ផ្ដើមធ្វើការស្រាវជ្រាវសើចទៅលើវាគឺតកតងសំណងចរិតគឺមានវិស័យសារធាតុធំនៃសារវាគឺជាវាសម្បូរទៅដោយសារធាតុចិញ្ចឹមផ្សេងផ្សេងសម្រាប់ទៅថ្ងៃអនាគតអញ្ចឹងហើយខ្ញុំក៏ចាប់ផ្ដើមចិញ្ចឹមចង្រិតសាក់ចិញ្ចឹមដំបងទៅខ្ញុំមានដើមទុន1000បាទហើយខ្ញុំធ្វើត្រង់ហើយចាប់ផ្ដើមចិញ្ចឹមទៅឃើញថាលើកទី1ឃើញវាចំណេញបាទបន្ទាប់មកខ្ញុំក៏ចាប់ផ្ដើមប្រេកបន្តរហូតហូបទៅពេលបច្ចុប្បន្នបាទផ្ដើមនៃការសិក្សាបបងដំបងតាមដឹងដូចមើលតាម YouTube ទេបាទបងបាទបាទអត់មានគ្រូបង្ហាត់បង្រៀនអីទេអត់មានទេបងប៉ុន្តែការធ្វើរបស់យើងក៏យើងត្រូវស្វែងយល់ដែរមិនថាយើងជឿទៅតាម YouTube ទាំងអស់ទេនេះក៏ជាសារមួយសម្រាប់បងប្អូនរបស់យើងអ្នកខ្លះគាត់មើល YouTube ពេលខ្លះ YouTube ខ្លះក៏កុហកដែរបាទអញ្ចឹងតើការស្វែងយល់របស់យើងហើយពាក់ព័ន្ធទៅនឹងការចិញ្ចឹមចំណាយដើមទុន1000ដំបងយើងអាចធ្វើបានចិញ្ចឹមចម្រិតបានប្រមាណដែរហើយការធ្វើត្រង់ធ្វើអីបានប្រហែលណាដែរបងបាទបងបាទដើមឡើយ1000របស់ខ្ញុំហ្នឹងគឺខ្ញុំធ្វើជាលក្ខណៈត្រង់ថ្មអត់វិវត្តទៅជាត្រង់ smart board ចេះទេបែរថាអានោះជំនាន់ទី1យើងប្រើថ្មដោយសារតែអញ្ចឹងដើមកាលហ្នឹងខ្ញុំមើលពីខាងថៃហ្នឹងអីគេធ្វើយ៉ាងណាអញ្ចឹងណាយើងមើលតាមគាត់ថាយើងសិក្សានិយាយទៅប្របាក់មែនទេដោយសារយកអត់មានអ្នកចអល់បង្ហាញប្រាប់ណាបាទការចិញ្ចឹមរបស់យើងគឺលក្ខណៈដកបត់ពិសោធន៍ពីខ្លួនឯងបាទបងបាទបាទនៅពេលដែលចិញ្ចឹមហ្នឹងយើងចិញ្ចឹមបាន4 5ដងស្រាប់តែចិញ្ចឹមទៅវាងាប់វាជួបបញ្ហាជំងឺយើងអត់ដឹងដោះស្រាយមិនខ្ចីដល់ពេលខ្ញុំសិក្សាយូរទៅក៏ឃើញថាបញ្ហាជំងឺមួយចំនួនវាកើតចេញពីទ្រង់ស៊ីម៉ង់ផ្ទាល់ដែលធ្វើចង្កឹតវាងាប់ដោយសារតែទ្រង់ស៊ីម៉ង់វាប្របាក់គ្រប់គ្រងក្នុងការគ្រប់គ្រងសីតុណ្ហភាពនៅពេលដែលវាក្តៅវាក្តៅពេកវាត្រជាក់ពេកហើយអាមេរោគដែលវាចេញពីក្រាំងកោមកវាធ្វើចង្កឹតវាងាប់បាទអញ្ចឹងបាទខ្ញុំងាកមកចិញ្ចឹមទ្រង់ជាលក្ខណៈ smart board នេះបាទឃើញថាវាជោគជ័យបានច្រើនមែនតើនិយាយទៅយើងអត្រាជោគជ័យយើងឡើង 90% បាទហ្នឹងហើយអូចាំបើថាបើយើងចិញ្ចឹមត្រង់ស៊ីម៉ង់របៀបដូចយើងចិញ្ចឹមជ្រូកអញ្ចឹងណាបាទបាទបាទហ្នឹងគឺវាជួបជំងឺច្រើនវាចេញមកអីចឹងទៅបងហើយត្រង់ smart board នេះនៅក្នុងកសិដ្ឋានរបស់បងបច្ចុប្បន្ននេះមានប្រមាណធងនេះដែរបងសម្រាប់នៅកន្លែងនេះផ្ទាល់ជាកន្លែងផលិតមេពូជគឺមានប្រហែលជា20ត្រង់ឯងអ្នកផលិតមេពូជប៉ុន្តែខ្ញុំមានកន្លែងកូនសិស្សខ្ញុំជាច្រើនទៀតសប្តាហ៍ថ្ងៃបើសរុបទៅនិយាយទៅខ្ញុំមានជាសហគមន៍មួយសម្រាប់ខ្ញុំជាអ្នកគ្រប់គ្រងពួកគាត់អ្នកផ្ដល់បច្ចេកទេសអ្នកទទួលពេញពីពួកគាត់បាទហើយអ្នកផ្ដល់ពងដែលជួយពួកគាត់អញ្ចឹងសប្តាហ៍ថ្ងៃយើងមានជាង400ត្រង់បើសរុបទាំងអស់ទៅតោះឥឡូវយើងមកងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹង process នៃការចិញ្ចឹមចង្រិតវិញម្ដងពោលថាបានបង្ហាញអំពីប្រវត្តិនៃការចិញ្ចឹមរបស់វីកមិនរបស់យើងនៅក្នុងសប្តាហ៍នេះសម្រាប់ត្រង់នីមួយនីមួយយើងមានការបែងចែកដែរទេបងថាត្រង់ណាជាត្រង់ពូជត្រង់ណាជាសម្រាប់ប្រមូលផលឬក៏យ៉ាងម៉េចដែរបងហើយការជ្រើសពូជយើងគួរតែជ្រើសរើសពូជយ៉ាងម៉េចវិញសម្រាប់ការចិញ្ចឹមពេលខ្លះអាចថាខាងបណ្ដាប្រទេសផ្សេងផ្សេងគេអាចចិញ្ចឹមពូជនេះស្រុកខ្មែរចិញ្ចឹមពូជនេះបានវិកបហើយពូជណាសម្រាប់ទីផ្សារអីផ្សេងផ្សេងអញ្ចឹងមកជួយនេះដែរបាទអរគុណសម្រាប់ការចិញ្ចឹមរបស់យើងគឺយើងសប្តាហ៍នេះនៅក្នុងស្រុកខ្មែររបស់យើងចិញ្ចឹមតែពីរពូជទេកដាមឡើយខ្ញុំចិញ្ចឹម3ពូជមានពូជខ្មៅពូជក្រហមអស់4ពូជសន្តោសពូជខ្មៅពូជក្រហមចង្រិតខ្ទិះអាចង្រិតតូចតូចបាទហើយនៅចង្រិតដងប៉ុន្តែជាក់ស្ដែងសម្រាប់សប្តាហ៍នេះខ្ញុំចិញ្ចឹមតែ2ទេគឺខ្មៅនិងក្រហមសម្រាប់ចង្រិតខ្ទិះវាយើងចិញ្ចឹមបានដែរប៉ុន្តែទីផ្សារយើងវាអត់សូវទូលំទូលាយដោយសារវាអត់តូចតូចហើយដោយសារប្រជាជនខ្មែរយើងពិតជាគាត់ចូលញុំចូលចិត្តញ៉ាំណាស់ធំធំបាទហើយមួយទៀតតតូវចង្រិតដងធំល្អហើយតម្លៃក៏ថ្លៃដែរប៉ុន្តែការចិញ្ចឹមរបស់យើងចំណាយរយៈពេលយូរពេកចន្លោះពី6ទៅ12ខែអូមួយឆ្នាំបាទបានយើងបានចាប់លក់ម្ដងតែសម្រាប់ចង្កឹតយើងនេះគឺយើងចិញ្ចឹមរយៈពេលតា35ថ្ងៃយើងចាប់លក់ហើយអញ្ចឹងបានន័យថាវាខុសគ្នាច្រើនពេលថានេះយើងមួយឆ្នាំយើងអាចប្រមូលផលបានប្រហែលជា10ដង
បាទ10ដងក្នុងរយៈពេល1ឆ្នាំពាក់ព័ន្ធទៅនឹងចង្រិតវិញព្រោះថាបងប្អូនខ្លះគាត់ថាចង្រិតធម្មជាតិឆ្ងាញ់ជាងចង្រិតមិនចាំអត់ទៅឆ្ងាញ់ទេអញ្ចឹងខុសគ្នាយ៉ាងម៉េចវិញរវាងចង្រិតធម្មជាតិហើយនឹងចង្រិតដែលយើងធ្វើការចិញ្ចឹមហើយចិញ្ចឹមហ្នឹងក៏លើថាចិញ្ចឹមអ្នកខ្លះគាត់ថាថាគីមីបាទបាទអញ្ចឹងជួយបញ្ជាក់ឡើងនឹងអត់បើតាមសម្រាប់ខ្ញុំគឺចង្រិតចិញ្ចឹមយើងគឺឆ្ងាញ់ជាងដោយសារថាទី1ចង្រិតយើងមានពងបាទហើយចង្រិតធម្មជាតិគឺអត់មានពងទេគឺខ្សោះខ្សោះបាទហើយការចិញ្ចឹមរបស់យើងគឺអនាម័យចង្រិតមិនថាគឺជាប្រភេទសត្វដែលងាយងាប់ឯថាជាប្រភេទដង្ហើមចង្រិតណាចាស់ចាស់គាត់និយមហ្នឹងហើយហ្នឹងហើយនិយាយអញ្ចឹងណាកាលណាយើងចិញ្ចឹមអត់មានអនាម័យទេដាក់ទឹកចំណីមិនល្អទេគឺវាងាប់ភ្លាមអញ្ចឹងការចិញ្ចឹមរបស់យើងគឺខាត់ទាំងសងម្ដងបាទអញ្ចឹងចាក់ស្ដាយគឺយើងត្រូវទៀមទីបរិស្ថានស្អាតស្អាតរបៀបម៉េចដោយបងចាក់ស្ដាយនេះបងចូលមកកន្លែងនេះអញ្ចឹងអត់មានធុំក្លិនអីទេបាទបាទបើសិនជាជ្រូកកន្លែងមួយនេះយើងចូលមកគឺមានធុំក្លិនតែម្ដងបាទអញ្ចឹងចាក់ស្ដាយគឺអញ្ចឹងហើយការចិញ្ចឹមរបស់យើងនេះគឺផ្ដោតសំខាន់ទៅលើអនាម័យពាក់ព័ន្ធទៅនឹងបងប្អូនរបស់យើងដែលគាត់ចង់ធ្វើការចិញ្ចឹមបន្តវិញលក្ខណៈគ្រួសារតើតើលក្ខណៈគ្រួសារគាត់គួរតែចិញ្ចឹមបែបម៉េចទៅវាកបបងដូចបងបានជម្រាបជូនដល់សាវាពិបាកមើលខែមែនទេចង្រិតបាទបាទខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាដែលចង់ចិញ្ចឹមចង្រិតគឺអាចមើលតាមគំរូលក្ខណៈរបស់ខ្ញុំនេះគឺខ្ញុំចិញ្ចឹមលក្ខណៈទង smart bot បាទហើយយើងធ្វើការចិញ្ចឹមនេះគឺយើងទទួលបានផលជាក់ស្ដែងគឺ 100% តែម្ដងការចិញ្ចឹមរបស់យើងហើយជាទូទៅផលរបស់យើងនេះមួយទងនេះគឺអត់ក្រោម20គីឡូទេចាប់ពី20ទៅ25គីឡូបាទហ្នឹងហើយហើយការចិញ្ចឹមគឺវាងាយដូចបងនិយាយកូនសោះខ្ញុំម្នាក់ឯងគាត់អាចមើលបាន100ត្រង់បាទគាត់អាចមើលបាន100ត្រង់ហើយជាទូទៅមួយត្រង់គឺរយៈពេល35ថ្ងៃនេះរកចំណូលយើងមិនក្រោមពី20ដុល្លារទេបាទហ្នឹងបាទទូទាំងសនិកជនឥឡូវយើងមកមើលខាងក្រោមចង្រិតព្រោះថាខ្ញុំបានឃើញដាក់ច្បាំងដាក់អីចង់ថានៅក្រោមវាមានអីហើយការដាក់ច្បាំងនេះគឺដាក់ដើម្បីអីហើយខាងក្រោមនោះគឺទុកសម្រាប់អីសោះទូទាំងសនិកជនឥឡូវយើងមកមើលទាំងអស់គ្នាចង់ថាត្រង់នេះមួយយើងដាក់អីគេខ្លះនៅក្នុងការចិញ្ចឹមចង្រិតហើយបងប្អូនរបស់យើងការចិញ្ចឹមគេហៅថាត្រង់ smart board នេះយើងធ្វើរបៀបម៉េចឬក៏តិញឬក៏ការកំណត់យ៉ាងម៉េចវិញយើងគួរដាក់តំហំបើប៉ុណ្ណាបើមិនយើងចិញ្ចឹមលក្ខណៈគ្រួសារបងនេះគឺជាត្រង់ smart board standard របស់យើងដែលយើងកំណត់ទូទៅគឺប៉ុណ្ណឹងគឺយើងយកបណ្ដោយអញ្ចេះ2ម៉ែត្រ4តាក់បាទហើយសម្រាប់តតឹងគឺយើងយក1ម៉ែត្រ2តាក់ហើយសម្រាប់កពស់សាច់របស់វាខាងក្នុងដល់បាតវាគឺយើងយក6តាក់បាទហើយសម្រាប់ smart board ត្រង់មួយនេះគឺយើងចំណាយអស់ទឹកថវិកាប្រហែលជា35ដុល្លារបាទទាំងដែកទាំង smart board បាទសម្ភារៈផ្សេងៗហើយដើម្បីចិញ្ចឹមបានគឺយើងទី1យើងត្រូវមានត្រង់ទី2យើងត្រូវមានជាផ្លាកណ្ដាស់ពងមាន់នេះដែលយើងយកមកធ្វើជាសំបុករបស់វាណាបងប្អូនបាទនេះណានេះគឺជាផ្លាកណ្ដាស់ពងមាន់របស់យើងហើយការចិញ្ចឹមរបស់យើងនេះគឺជាក់ស្ដែងគឺយើងត្រូវតែមានវាដោយសារវាដូចជាជំរកមួយដ៏សំខាន់សម្រាប់បាទជាផ្ទះរបស់វាបាទហើយតែធ្វើឲ្យវានិយាយគឺយើងចាំគឺទទួលបានផលខ្ពស់បាទហើយបន្ទាប់ពីយើងមានត្រង់ smart board យើងមានជាសំបុកហើយបន្ទាប់មកអ្វីដែលសំខាន់ដែលយើងដាក់នេះគឺច្បាំងពីខាងលើនេះដាក់ដើម្បីអីបងច្បាំងហ្នឹងបងបាទគឺយើងដើម្បីបាញ់ទឹកបាទយើងបាញ់ទឹក spray ពីខាងលើមួយថ្ងៃ4ទៅ5ដងអញ្ចឹងដើម្បីវាផឹកណាបន្ទាប់មកទៀតគឺយើងត្រូវមានជាថាសដាក់ចំណីបាទជាថាសដាក់ចំណីយើងដាក់ចំណីលើហ្នឹងមកយើងដាក់3 4 5ថាសមកប៉ុន្តែហើយនេះគឺជាទៅលើចំនួនចង្រិតទេបងណែយើងដាក់ថាសនេះកាន់តែច្រើនកាន់តែល្អបងព្រោះថាកាលណាយើងដាក់ចំណីច្រើនចង្រិតវាឡើងមកស៊ីច្រើនបើថាចង្រិតវាឆាប់ធំដែរលឿនដែរបាទបើថាអូបើយើងឲ្យស៊ីចំណីតិចវាអាចលើស4 5ថ្ងៃយើងទៅដូចថាយើងចង្រិតយើងធំរយៈពេល35ថ្ងៃបើយើងចំណៃយើងតិចវាអាចឡើងដល់40ថ្ងៃហ្នឹងទៅបាទអញ្ចឹងវាខាតពេលវេលាយើងបាទចុះតកួននេះបងតកួននេះស៊ីតកួនដែរបងបាទបងអូនមួយទៀតចង្រិតរបស់យើងគឺវាចូលចិត្តបន្លែធម្មជាតិមែនទែនបងបាទបាទបើផ្ទះបងប្អូនមានចិត្តតកួនមានជាស្មៅស្លឹករះស្លឹកដំឡូងមីយើទៅឲ្យតែស្លឹកបាសស្លឹកដំណងឯផ្លែល្ពៅផ្លែវាស៊ីទាំងអស់អឺបាទអញ្ចឹងងាយមែនតើបាទបាទចោះអាសូឡាយក៏ស៊ីបានដែរបាទបាទបាទហ្នឹងហើយអញ្ចឹងមិនថាស្រួលមែនតើអញ្ចឹងសម្រាប់អានេះវិញបងអាហ្នឹងគេហៅគេដាក់ពងមាន់ពួកអីគេអាចប្រើទិញនៅទីផ្សារឬក៏យ៉ាងម៉េចដែរបងបាទនៅលើទីផ្សារយើងមានបងអត់ខ្វះហេសបោអាការហើយក្នុងមួយក្រុងនេះយើងគួរដាក់ប្រមាណដែរថាបងប្អូនបើយើងគាត់ឆ្ងល់ពូថានេះមើលទៅទូចហើយស្ដើងស្ដើងដាក់ប្រមាណទៅអាចនឹងមិនមែនតិចទេបាទច្រើនមួយក្រុងនេះ300ប្រទេសបងបាទ300ប្រទេសហើយប៉ុន្តែជាក់ស្ដែង
សម្រាប់ឲ្យផ្លាពងមាន់មួយនេះយើងអាចប្រើសម្រាប់ខ្ញុំខ្ញុំអាចប្រើរយៈពេលប្រហែលជា2ឆ្នាំអាចជា20ដងអីបាទ20ដងនៃការប្រមូលផលចម្រិតបាទនៃការប្រមូលផលចម្រិតបាទហើយយើងធ្វើការដូរចេញយើងបើអាណាថ្មីទៀតយើងអាចទុកសិនទៅយើងទុកសិនទៅបាទប៉ុន្តែបើជុងកាវាយើងបាញ់ទឹកយូរទៅវាអាចសើមវាខូចអីចឹងយើងអាចផ្លាស់ប្ដូរចឹងណាតិចតួចអីចឹងទៅបាទតិចតួចចឹងទៅអឺចឹងការរៀបអាហ្នឹងក៏ដូចគ្នាបាទបាទទៀមទាការរៀបតាមបច្ចេកទេសដែលអត់បងបាទសម្រាប់ការរៀបរបស់យើងគឺជាក់ស្ដែងនេះបងប្អូនឃើញនៅក្នុងត្រង់នេះខ្ញុំនឹងបង្ហាញបងប្អូនបាទនេះបងណាបាទគឺការរៀបយើងចឹងណាបាទគឺយើងរៀបជាជួរយើងមានជួរបាទយើងរៀបអឺសំបុកចង្រិតនេះកាន់តែណែនកាន់តែណែនកាន់តែល្អបងកាន់តែល្អបើថាចង្រិតកាន់តែទទួលផលខ្ពស់អូចឹងបាទបើយើងរៀបវារងកាន់តែរង្វើលកន្លែងវារស់នៅតិចចង្រិតយើងគឺទិន្នផលទាបជាស្ដាយទីមទីឲ្យការរៀបរបស់យើងគឺណែនល្អបាទហើយមិនខំដាក់ទៀងដងនេះបងយើងដាក់ជាឈើក៏បាននៅខាងក្រោមសំបុកណាកាលណាយើងអត់ដាក់ឈើពីខាងក្រោមចេះទេនៅពេលដែលយើងចង្រិតវាកាក់សំណល់ផ្សេងផ្សេងដែលវាធ្លាក់ទៅវាអាចធ្វើឲ្យខូចសើមសំបុកខូចយើងអញ្ចឹងជាក់ស្ដែងយើងត្រូវកលយើងត្រូវកលកលប្រហែលជាកម្រាស់កន្លះទឹកបើបានមួយទឹកកាន់តែល្អបាទបាទហ្នឹងហើយពិសេសមែនតើអញ្ចឹងការកលនេះបងប្អូនគឺគួរគឺកលនេះមិនមែនថាតម្លើងកម្ពស់ឬក៏មិនទេគឺកលដើម្បីឲ្យការសំណល់ចង្រិតឬក៏អ្វីដែលជាការសំណល់វាហូរទៅក្រមប៉ុន្តែចុះយើងមិនក៏មិនធ្វើពីក្រមប្រហោងទៅបងបើតែបាត់កលទៅអីធ្វើប្រហោងឲ្យបានបងធ្វើប្រហោងចង្រិតចេញអស់បាទលើប្រហោងទូចប្រហោងអីទៅយើងចាំបាច់ប៉ុន្តែខ្លាច់ប្របាបងថាសត្វល្អិតវាចូលបាទបាទសត្វល្អិតផងហើយជាក់ស្ដែងនៅពេលចង្រិតយើងគឺតូចតូចតែមែនតើនៅពេលវាតូចណាបាទបាទតែយើងអត់ធ្វើចិត្តទេវាចេញអស់អូខេឥឡូវយើងឈានដល់ដំណាក់កាលក៏ដូចជាផលដែលយើងតែតែជួបគេថាបញ្ហាប្រឈមតែម្ដងបញ្ហាប្រឈមនៃការចិញ្ចឹមចង្រិតសម្រាប់បងប្អូនបើយើងដែលគាត់ចង់ចិញ្ចឹមថ្មីថ្មោងបងបាទអបញ្ហាប្រឈមគឺទីមួយចាក់តងទៅនឹងបច្ចេកទេសបងប្អូនខ្ញុំសូមណែនាំបងប្អូនបើបងប្អូនចង់ចិញ្ចឹមចង្រិតឲ្យបានទទួលទិន្នផលហ្នឹងនិយាយទៅឲ្យបានជោគជ័យគឺបងប្អូនទីមួយបងប្អូនទៅសិក្សាបច្ចេកទេសបានច្បាស់លាស់សិនមុនការធ្វើការសម្រេចចិត្តចិញ្ចឹមជាពិសេសបងប្អូនរកអ្នកណាទៅមើលដល់កសិកម្មគេផ្ទាល់ឬក៏រកអ្នកណាដែលមានជំនាញច្បាស់លាស់បាទបងបាទហើយការចិញ្ចឹមរបស់យើងនេះគឺទាមទារឲ្យយើងមើលការមើលថែបានខ្ពស់ដើម្បីទទួលបានទិន្នផលខ្ពស់ដែរបាទហើយការចិញ្ចឹមរបស់យើងគឺផ្ដោតសំខាន់លើអនាម័យទីមួយគឺទឹកប្រភពទឹកច្បាស់លាស់បាទដូចកន្លែងខ្ញុំនេះខ្ញុំប្រភពទឹកស្អាតកាលណាយើងដាក់ទឹកស្អាតទៅគឺចង្កត់យើងផឹកទៅវាអត់សូវឈឺទេកាលណាយើងឲ្យទឹកផឹកមិនស្អាតទេគឺវាឈឺបាទហើយបើយើងដាក់ជាថាសទឹកចឹងយើងត្រូវលាងមួយថ្ងៃម្ដងចឹងទៅហើយទី2ចាក់តងទៅនឹងការឲ្យចំណីការឲ្យចំណីរបស់យើងគឺយើងប្រើថាសនៅរៀងខ្ពស់ខ្ពស់បន្តិចបើប៉ុណ្្នេះទៅកុំឲ្យជាពិសេសទៅលើចំណីគឺយើងកិនឲ្យម៉ត់កាលណាយើងកិនឲ្យម៉ត់ចង្កត់វាស៊ីអស់ទៅវាអត់ធ្លាក់សូវជុះទៅក្រោមទេកាលណាចំណីជុះទៅក្រោមចង្កត់វាស៊ីអស់វាបកកទៅជាមេរោគខាងក្រោមមកអញ្ចឹងចាក់ស្ដាយយើងត្រូវកិនចំណីឲ្យម៉ត់ឲ្យចង្កត់វាស៊ីទៅឲ្យអស់ទៅវាចំណាញ់យើងហើយវាអត់ធ្វើឲ្យចង្កត់យើងងាប់ទៀតបាទហើយនៅមានកតាផ្សេងៗជាច្រើនទៀតបាទដែលបងប្អូនរបស់យើងគាត់មានចង្អល់អាច inbox មកកាន់បងប្រុសផ្ទាល់ទីទៀតគាត់នៅបង្ហាញជូននៅលេខទូរស័ព្ទបងសម្រាប់ការចិញ្ចឹមដំបូងប្រជាប្រដ្ឋរបស់យើងបើសិនគាត់ចង់ចិញ្ចឹមក៏គាត់គួរតែមានការត្រៀមអីគេខ្លះឬក៏ចាប់ផ្ដើមយ៉ាងម៉េចដែរបងបាទដើមឡើយនៅពេលដែលបងប្អូនចង់ចិញ្ចឹមចង្រិតនេះបាទទី1គឺយើងត្រូវមានទ្រុងទី2ត្រូវមានបច្ចេកទេសបច្ចេកទេសនោះគឺបងប្អូនអាចសិក្សាទៅលើបុគ្គលដែលគាត់បានចិញ្ចឹមហើយគាត់ទទួលបានជោគជ័យបាទហើយបងប្អូនអាចស្វែងរកបន្ថែមទី3យើងត្រូវមានដើមទុនសម្រាប់ដើមទុនសម្រាប់មកទ្រុងនេះនៅពេលមកយើងចិញ្ចឹមបានតាំងពីពូជបាទតាំងពីសំបុកតាំងពីទ្រុងតាំងពីចំណីគឺយើងចំណាយអស់ប្រហែលជា$135មិនច្រើនទេបាទមកមកហើយណាបាទហើយយើងចិញ្ចឹមមករហូតទេបាទបាទចិញ្ចឹមមករហូតយីបើតាមដឹងចង្រិតពេលដែលវាឈឺយើងមើលមិនទៅបងព្រោះថាគោឆ្កែធំធំស្រួលមើលដល់ពេលចង្រិតទៅយ៉ាងមិនដែរបងអូអរគុណបងដំណោះស្រាយរបស់យើងណាតែយើងគូធ្វើមិនដែរបាទបាទសម្រាប់ចង្រិតនិយាយទៅវាមានកលលែងកំណត់សម្គាល់របស់វាសម្រាប់នៅពេលដែលចង្រិតឈឺបាទបាទសម្រាប់ចង្រិតនៅពេលដែលវាឈឺបញ្ហាទូទៅគឺវាផ្ងាពោះបាទនៅពេលដែលស៊ីចំណីនេះជាក់ស្ដែងវាស៊ីចំណីនេះសុខភាពវាល្អនេះបាទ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 បើចង្រិតឈឺគឺវាផ្ងាផ្ងាពោះពេញពេញហ្នឹងហ្មងបាទវាផ្ងាពោះវាដេកផ្ងាតែម្ដងបាទហើយនៅពេលដែលយើងចាប់ចង្រិតហ្នឹងមើលទៅយើងសកត់វាចេញទៅវាចេញទឹកមកចេញទឹកមកហ្មងបើថាចង្រិតឈឺនៅពេលដែលចង្រិតឈឺយើងអាចលក់បានទេព្រោះចង្រិតតែឈឺគឺវាងាប់អស់ហើយបាទយើងអាចលក់បានអញ្ចឹងចង្រិតដែលយើងលក់លើទីផ្សារបានគឺជាចង្រិតដែលសុខភាពវាល្អ
បាទចង្កិតឈឺយើងអត់អាចលក់បានទេអឺសម្រាប់ដំណោះស្រាយគឺសំខាន់ជាងគេគឺចង្កិតឈឺនេះគឺតកតងទៅនឹងអនាម័យអនាម័យវាមិនគឺតកតងទៅនឹងការឲ្យចំណីរបស់យើងគឺយើងឲ្យចំណីរបស់និយាយទៅយើងស៊ីឲ្យចំណីវាស៊ីគឺអត់ត្រួតពិនិត្យប្រភពដែលយកមកច្បាស់លាស់ជាក់ស្ដែងខ្ញុំធ្លាប់មានបទពិសោធន៍កាលមុនខ្ញុំយកបន្លែពីផ្សារមកស្រាប់តែចង្កិតស៊ីទៅវាឈឺវាពុលបកាច់បកាច់បកាច់ពេញហ្នឹងមូលហេតុដែលសារថាចំណីមកពីផ្សារហ្នឹងគឺវាមានជាតិគីមីជាតិពុលបាទហើយសម្រាប់នេះអញ្ចឹងដើម្បីជៀសវាងអាបញ្ហាវាឈឺអញ្ចឹងយើងអាចឲ្យចំណីធម្មជាតិបាទហើយយើងស៊ីមើលប្រភពចំណីណាដែលឲ្យមានជាតិពុលឲ្យមានជាតិគីមីហើយសម្រាប់នៅពេលដែលវាឈឺនៅពេលដែលវាឈឺគឺអត្រានៃការព្យាបាលរបស់វាគឺសឹងតា20និយាយទៅវានៃការជៀសណាបើយើងអាចមានប្រហែលជា 20% ទេបាទបាទបើថាអាណាងាប់គឺងាប់ហើយយើងអាចព្យាបាលបានទេអូខេបាទអញ្ចឹងយើងមានតែវិធីសម្រាប់ការការពារមុខគត់ដែលល្អបំផុតហើយវាអត់ប្រហែលអីគ្រាន់តែយើងពិនិត្យមើលប្រភពចំណីឲ្យច្បាស់លាស់ទៅគឺតែប៉ុណ្្នឹងគឺចប់ហើយបាទអរគុណទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីចំណេះដឹងជាច្រើនពាក់ព័ន្ធទៅនឹងការចិញ្ចឹមចង្រិតនៅក្នុងសប្តាហ៍នេះបងប្អូនយើងបានដឹងហើយចំណុចការប៉ះទៅការចិញ្ចឹមចង្រិតដូចជាមិនមានផលវិបាកអីទេដោយបងប្រុសបានជម្រាបជូនអ្វីដែលប្របាកនោះគឺយើងការពារក៏ដូចជាការផ្ដល់នូវអនាម័យទៅកាន់សត្វចង្រិតព្រោះថាជាប្រភេទសត្វដែលងាយទៅនឹងងាប់មែនតើហើយនៅពេលដែលវាឈឺពេលអីគឺការព្យាបាលមានភាគរយតិចមែនតើនៅក្នុងការព្យាបាលអញ្ចឹងអ្វីដែលយើងអាចធ្វើបានគឺការការពារវាកុំឲ្យវាឈឺកុំឲ្យហើយជាពិសេសបើពិសោធន៍បងប្រុសផ្ទាល់គឺលើកទឹកចិត្តឲ្យបងប្អូនរបស់យើងទៅរកអ្នកដែលមានជំនាញពាក់ព័ន្ធទៅនឹងការចិញ្ចឹមនេះឯងដោយសារតែការជំនួយបងប្រុសគឺអត់ស្ូវមានអ្នកជំនាញទេអញ្ចឹងអ្វីដែលគាត់អាចធ្វើបានគឺការស្រាវជ្រាវដោយខ្លួនឯងប៉ុន្តែងាកមកមើលពេលបច្ចុប្បន្នវិញគឺច្រើនមែនតើទីផ្សារចម្រិតនៅក្នុងប្រទេសកម្ពុជាដែលបងប្អូនយើងងាយស្រួលនៅក្នុងការត្រូវការគេហៅថាចំណេះដឹងទៅកាន់ពីពួកគាត់ក៏ដូចជានៅក្នុង YouTube អីជាច្រើនមែនតើអរគុណបងពាក់ព័ន្ធទៅនឹងចំណេះដឹងពាក់ព័ន្ធទៅនឹងពូជចម្រិតដែលធ្វើការដាក់លក់បងក៏មានលក់ដែរត្រូវហើយបងមានបងបាទមានលក់អរគុណអញ្ចឹងបើសិនបងប្អូនដែលគាត់ត្រូវការគឺអាចតាក់ទងមកកាន់បងប្រុសបានអញ្ចឹងបងប្រុសជួយជម្រាបជូនបាទជាចុងក្រោយខ្ញុំបានមានពាក្យពេចន៍មួយចំនួនដើម្បីប្រាប់ទៅកាន់ប្រិយមិត្តប៉ុស្តិ៍ទូរទស្សន៍អាស៊ីទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលចង់ចិញ្ចឹមខ្ញុំមានបង្រៀនជាបច្ចេកទេសជូនបងប្អូនបាទខ្ញុំមានជាពូជបាទហើយជាអ្វីដែលសំខាន់ជាងគេគឺមានទីផ្សារជាក់ស្ដែងសម្រាប់កូនសិស្សរបស់ខ្ញុំសប្ដាហ៍ថ្ងៃមានជាង100ឆ្នាំជាង100គ្រួសារដែលគាត់បើនិយាយទៅខ្ញុំចង់ជាសហគមន៍មួយបាទសហគមន៍ចម្រិតរបស់ខ្ញុំហ្នឹងសប្ដាហ៍ថ្ងៃដែលខ្ញុំទទួលទិញពីពួកគាត់វិញនៅពេលតែពួកគាត់ចូលបច្ចេកទេសយកពូជពីខ្ញុំទៅខ្ញុំទទួលទិញពីពួកគាត់បាទហើយការទិញរបស់យើងទិញតាមតម្លៃទីផ្សារជាក់ស្ដែងប៉ុន្តែសប្ដាហ៍ថ្ងៃខ្ញុំទិញចូលគឺតម្លៃខ្ពស់គឺ 11,000 ហើយជាក់ស្ដែងជាទូទៅមួយថ្ងៃយើងនិយាយទៅចង្រិតយើងគឺចាប់ជារាល់ថ្ងៃដោយសារតែតម្រូវការក្នុងស្រុកខ្មែរយើងគឺច្រើនបាទបងបាទថ្ងៃខ្លះអ្នកដែលកំងហ្នឹងគឺអាចដល់ចិត្ត1តោនក៏មានដែរ7ទៅ800គីឡូក្នុងមួយថ្ងៃបងប្អូនអាចបើសិនជាបងប្អូនចង់តាក់ទងមកខ្ញុំបាទផ្ទាល់បងប្អូនអាចតាក់ទងមកតាមរយៈទូរស័ព្ទលេខ012 620 442នៅមកខ្សែទៀតគឺ098 46 11 42ឬក៏បងប្អូនអាចទៅចូលទៅមើល Facebook ខ្ញុំផ្ទាល់គឺដាក់អសរខ្មែរកសិដ្ឋានចិញ្ចឹមចង្រិតនៅក្នុងនោះបាទនោះបងប្អូនមើលព័ត៌មានមួយចំនួនដែលតាក់ទងខ្ញុំហើយបងប្អូនអាចតាក់ទងមកខ្ញុំបានណាបាទបាទពិសេសមែនតើបងប្អូនអញ្ចឹងមិនមែនហ្នឹងតើបងប្អូនទិញពូជចង្រិតនៅទីនេះទើបអាចសួរព័ត៌មានលម្អិតឬក៏អាចសួរព័ត៌មានពាក់ព័ន្ធទៅនឹងការចិញ្ចឹមបានទេហើយបងប្អូនខ្លះក៏អត់ទាន់ស្គាល់បងប្រុសប៉ុន្តែគាត់បានកំពុងតែចិញ្ចឹមរួចទៅហើយប៉ុន្តែគាត់អាចសួរសំណួរផ្សេងផ្សេងពាក់ព័ន្ធទៅនឹងបញ្ហាដែលគាត់កំពុងជួបផងដែរទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកអ្នកកំពុងទស្សនាការផ្សាយពីកញ្ចក់ទូរទស្សន៍អាស៊ីគ្នាជាចុងក្រោយអរគុណទៅកាន់បងប្រុសដែលបានចំណាយពេលវេលាមានតម្លៃមែនទែនសម្រាប់ការចែករំលែកក្នុងកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះបងប្អូនទូទស្សនិកជនដែលកំពុងទស្សនាក្នុងកម្មវិធីចំណេះដឹងជាច្រើនជាពិសេសនៅក្នុងសប្តាហ៍នេះការចិញ្ចឹមចង្រិតនៅក្នុងប្រទេសកម្ពុជាកាន់តែមានភាពដូចដោះដាទីផ្សារក៏មានកាន់តែច្រើនអញ្ចឹងលើកទឹកចិត្តបងប្អូនទាំងអស់គ្នាងាកមកធ្វើកសិកម្មលក្ខណៈគ្រួសារក៏ដោយអីក៏ដោយដើម្បីផ្ដល់នូវចំណូលសម្រាប់ខ្លួនឯងក្រៅពីការធ្វើចំណាក់ស្រុកទូទស្សនិកជនពេលវេលានៅក្នុងកម្មវិធីបានឈានចូលមកដល់ទីបញ្ចប់អរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកតាមពីដើមរហូតមកដល់ចប់ជួបគ្នានៅក្នុងសប្តាហ៍ក្រោយជាមួយនឹងចំណេះដឹងពាក់ព័ន្ធទៅនឹងវិស័យកសិកម្មជាបន្តថ្នាក់នេះវត្តមានយើងខ្ញុំទាំងពីររួមទាំងក្រុមការងារសូមអរគុណសូមគោរពលាបាទសំរងអក្រៃអណៃភ្នំពេញ
សូរ្យាបញ្ចេញពន្លឺសោភីអានីទុំទុំស្រស់ស្អាតជាងគេអាស៊ីអាគ្នេយៀងគេជួងលបាញ់លបៃកម្មវិធីចាប់សាជួងច្រើនណាស់ពីសែងព័រមានតនហេតការតលបង្ដំត្រីកំសានកៃឡាសំបាវចនាព្រំបតធព័រមានវេងចុងផុកតែងតែជុំគ្នាពីខាតនេះនេះមកមើលអារាលបៃលបៃអាស៊ីអាគ្នេយ៍តែនេះរេរកំៃដែលថ្មីសាយជួងប្រថ្ងៃគំរាហរតីពុកម៉ែគ្រប់គ្នាអាស៊ីអាគ្នេយ៍សោកខានតើយអភ័យទោសនៅរាល់កំហុសឆ្គងនានាហើយសូមជូនពរដល់ទស្សនិកជនគ្រប់គ្នាបានសុខារ